សួស្តី កូនកូនទាំងអស់គ្នា ជា ទី ស្រឡាញ់ ថ្ងៃនេះ ជួប លោកគ្រូ តា ជា ថ្មី ទៀត ហើយ នៅក្នុងការអាន ស្រៈនិស្ស័យ ទាំង 23 តួ នៅក្នុងភាសាខ្មែរ យើង ចូល កូនកូន អាន ជាមួយ លោកគ្រូ ទាំងអស់គ្នា ស្រៈ អា ស្រៈ អេ ស្រៈ អី ស្រៈ អឺ ស្រៈ អឺ ស្រៈ អូត្រាក់អូត្រាក់អូត្រាក់អើត្រាក់អឺត្រាក់អ៊ីត្រាក់អេត្រាក់អៃត្រាក់អៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អំត្រាក់អំត្រាក់អះត្រាក់អោត្រាក់អេត្រាក់អោត្រាក់អាត្រាក់អេត្រាក់អៃត្រាក់អឺត្រាក់អឺត្រាក់អោត្រាក់អូត្រាក់អ៊ូត្រាក់អើត្រាក់អឺត្រាក់អ៊ីត្រាក់អេត្រាក់អែត្រាក់អៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អំត្រាក់អំត្រាក់អះត្រាក់អូត្រាក់អេះត្រាក់អោត្រាក់អាត្រាក់អេត្រាក់អៃត្រាក់អឺត្រាក់អឺត្រាក់អូត្រាក់អូត្រាក់អ៊ូត្រាក់អើត្រាក់អឺត្រាក់អ៊ីត្រាក់អេត្រាក់អែត្រាក់អៃត្រាក់អោត្រាក់អៅត្រាក់អ៊ំត្រាក់អំត្រាក់អំត្រាក់អះត្រាក់អោត្រាក់អេត្រាក់អោ